សេចក្តីជូនដំណឹងរបស់រដ្ឋបាលខេត្តប៉ៃលិនលេខ169/21 សចណស្ដីពីការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ជូនកុមារនិងយុវវ័យអាយុចាប់ពី12ឆ្នាំដល់ក្រោម18ឆ្នាំក្នុងខេត្តប៉ៃលិនរដ្ឋបាលខេត្តប៉ៃលិនសូមជម្រាបជូនដល់សាធារណជននិងបងប្អូនប្រជាពលរដ្ឋដែលជាមេដាបេដាអាណាព្យាបាលទាំងអស់ឲ្យបានជ្រាបថារដ្ឋបាលខេត្តនឹងរៀបចំបើកយុទ្ធនាការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ជូនដល់កុមារនិងយុវវ័យមានអាយុចាប់ពី12ឆ្នាំដល់ក្រោម18ឆ្នាំនៅទូទាំងខេត្តប៉ៃលិនយុទ្ធនាការនៃការចាក់វ៉ាក់សាំងនេះមានរយៈពេល14ថ្ងៃចាប់ពីថ្ងៃទី16ខែសីហាឆ្នាំ2021ពេលព្រឹកចាប់ពីម៉ោង8ព្រឹកដល់ម៉ោង11ពេលរសៀលចាប់ពីម៉ោង2រហូតដល់ម៉ោង5ល្ងាចនៅទីតាំងក្នុងបរិវេណមន្ទីរពេទ្យបង្អែកខេត្តប៉ៃលិនអាស្រ័យដូចបានជម្រាបជូនខាងលើសូមសាធារណជននិងបងប្អូនប្រជាពលរដ្ឋដែលជាមេដាបេដាអាណាព្យាបាលទាំងអស់គ្នាក្នុងខេត្តប៉ៃលិនជ្រាបនិងអញ្ជើញនាំកូនមកទទួលការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 នៅតាមទីតាំងដែលបានកំណត់ខាងលើឲ្យបានគ្រប់គ្នាដោយភ្ជាប់មកជាមួយនៅ1អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរបើមាន2សម្បត្តិកំណើតឬសម្បត្តិបញ្ជាក់កំណើត3សៀវភៅគ្រួសារឬសៀវភៅស្នាក់នៅសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងតាមទូរស័ព្ទលេខ0965929797ឬ0974216668ថ្ងៃអង្គារ2កើតខែស្រាបឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ប៉ៃលិនថ្ងៃទី10ខែសីហាឆ្នាំ2021អភិបាលខេត្តប៉ៃលិនហត្ថលេខានិងត្រាបានស្រីមុំ